นเอ๋ยเรียกชื่อต่อจองวงเมียนี้ปานสองสา មានក្តីសរសើរអំពីដំណើរបាច់ខ្មែរតាំងពីដើមមកសំថ្ងៃអង្ការប្រែខ្មែរចេះសាទុំបំរើតាំងពីបុរាណ